យន្តហោះចម្បាំងចំនួន8ប្រភេទដែលខ្លាំងបំផុតនៅកំឡុងសង្គ្រាមវៀតណាមសង្គ្រាមវៀតណាមបានកើតឡើងចន្លោះឆ្នាំ1963ទៅដល់ឆ្នាំ1973នៅក្នុងសង្គ្រាមនេះមានអាវុធជាច្រើនដែលត្រូវបានគេយកមកប្រើប្រាស់មានទាំងអាវុធមកពីប្រទេសលោកសេរីនិងអាវុធមកពីប្រទេសលោកកុម្មុយនីអាវុធដ៏លេចធ្លោបំផុតមួយនៅក្នុងសង្គ្រាមវៀតណាមគឺយន្តហោះចម្បាំងនៅក្នុងសង្គ្រាមវៀតណាមនេះគេបានធ្វើចំណាត់ថ្នាក់យន្តហោះចម្បាំងដែលមានអានុភាពខ្លាំងក្លាបំផុតចំនួន8តើលោកអ្នកចង់ដឹងទេយន្តហោះចម្បាំងទាំង8ប្រភេទនោះមានឈ្មោះអ្វីខ្លះហើយត្រូវបានប្រើឡើងដោយប្រទេសណាខ្លះបន្តិចទៀតយើងទៅមើលទាំងអស់គ្នាបូរីមេគង្គឡែនមុតផ្ទះស្អាតដាច់គេទី1យន្តហោះចម្បាំង A4 Skyhawk យន្តហោះចម្បាំងនេះត្រូវបានផលិតជាចម្បងសម្រាប់ការប្រើប្រាស់នៅក្នុងជួរកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន Douglas Aircraft Company និងក្រុមហ៊ុន McDonnell Douglas វាត្រូវបានគេធ្វើតេស្តហោះហើរជាដំបូងនៅថ្ងៃទី22ខែមិថុនាឆ្នាំ1954ហើយក្រោយមកត្រូវបានអាមេរិកយកមកប្រើប្រាស់ជាផ្លូវការនៅថ្ងៃទី1ខែតុលាឆ្នាំ1956ក៏ប៉ុន្តែវាត្រូវបានកងទ័ពរបស់អាមេរិកបានដាក់ចូលនិវត្តន៍ទៅហើយលើកលែងតែកងទ័ពរបស់ប្រទេសអាសង់ទីនតែប៉ុណ្ណោះរីឯកងទ័ពរបស់អ៊ីស្រាអែលក៏ធ្លាប់ប្រើប្រាស់យន្តហោះចម្បាំងនេះផងដែរក៏ប៉ុន្តែបានដាក់ចូលនិវត្តន៍ដូចគ្នាវាត្រូវបានគេផលិតចន្លោះឆ្នាំ1954ទៅដល់ឆ្នាំ1979នៅក្នុងចំនួន2960គ្រឿងយន្តហោះចម្បាំងនេះមានបណ្ដាយប្រវែង12ម៉ែត្រនិងមានប្រវែងស្លាប8.38ម៉ែត្រវាមានល្បឿនតែប្រមាណ1083គីឡូម៉ែត្រនៅក្នុង1ម៉ោងហើយវាអាចធ្វើដំណើរបានចម្ងាយ1227គីឡូម៉ែត្រនៅក្នុងមួយគ្រឿងយន្តហោះចម្បាំងនេះមានតម្លៃ860,000ដុល្លារសហរដ្ឋអាមេរិកទី2យន្តហោះចម្បាំងរបស់អាមេរិក A7 Corsair 2យន្តហោះចម្បាំងនេះត្រូវបានផលិតឡើងដោយក្រុមហ៊ុន Link Temco Watt វាត្រូវបានធ្វើតេស្តជាលើកដំបូងនៅថ្ងៃទី26ខែកញ្ញាឆ្នាំ1965និងត្រូវបានអាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ1967មុនពេលវាត្រូវបានគេដាក់ចូលនិវត្តន៍វាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពជើងទឹករបស់អាមេរិកកងទ័ពជើងអាកាសរបស់អាមេរិកកងទ័ពជើងអាកាសរបស់ប្រទេសព័រទុយហ្គាល់និងកងទ័ពជើងអាកាសរបស់ប្រទេសក្រិកសូមបញ្ជាក់ជាថ្មីថាយន្តហោះចម្បាំងនេះត្រូវបានគេដាក់ចូលនិវត្តន៍អស់ទៅហើយវាត្រូវបានគេផលិតចន្លោះឆ្នាំ1965ទៅដល់ឆ្នាំ1984នៅក្នុងចំនួន1545គ្រឿងយន្តហោះចម្បាំងនេះមានប្រវែងបណ្ដោយ14ម៉ែត្រមានប្រវែងស្លាប12ម៉ែត្រតម្លៃនៅក្នុងមួយគ្រឿងរបស់យន្តហោះចម្បាំងនេះមាន2,860,000ដុល្លារសហរដ្ឋអាមេរិកទី3យន្តហោះចម្បាំង F4 Phantom 2នេះគឺជាប្រភេទយន្តហោះចម្បាំងក៏ប៉ុន្តែអាចត្រូវបានប្រើប្រាស់ជាប្រភេទយន្តហោះទម្លាក់គ្រាប់បែកផងដែរវាត្រូវបានផលិតឡើងដោយក្រុមហ៊ុន McDonnell Aircraft សម្រាប់ការប្រើប្រាស់ក្នុងជួរកងទ័ពជើងទឹករបស់សហរដ្ឋអាមេរិកវាត្រូវបានគេធ្វើតេស្តជាលើកដំបូងនៅថ្ងៃទី27ខែឧសភាឆ្នាំ1958និងត្រូវបានកងទ័ពជើងទឹករបស់អាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ1961យ៉ាងណាក៏ដោយវាត្រូវបានគេដាក់ចូលនិវត្តន៍អស់ទៅហើយលើកលែងតែកងទ័ពរបស់ប្រទេសអ៊ីរ៉ង់តែប៉ុណ្ណោះកងទ័ពដែលប្រើប្រាស់យន្តហោះចម្បាំងនេះមានដូចជាកងទ័ពអាកាសរបស់អាមេរិកកងទ័ពជើងទឹករបស់អាមេរិកនិងកងទ័ពម៉ារីនរបស់អាមេរិកក៏ប៉ុន្តែកងទ័ពទាំង3ស្ថាប័ននេះបានដាក់យន្តហោះនេះឲ្យចូលនិវត្តន៍ទៅហើយយន្តហោះចម្បាំងនេះត្រូវបានគេផលិតចន្លោះឆ្នាំ1958ទៅដល់នឹងឆ្នាំ1981នៅក្នុងចំនួនប្រមាណជា5,195គ្រឿងយន្តហោះចម្បាំងនេះអាចធ្វើដំណើរបានចម្ងាយ2,816គីឡូម៉ែត្រនឹងមានល្បឿនតែប្រមាណ2370គីឡូម៉ែត្រនៅក្នុង1ម៉ោងយោងតាមតម្លៃរបស់វាកាលពីឆ្នាំ1965នៅក្នុងមួយគ្រឿងវាមានតម្លៃប្រមាណជា2.4លានដុល្លារសហរដ្ឋអាមេរិកឬក៏នៅក្នុងពេលបច្ចុប្បន្ននេះស្មើនឹងទឹកប្រាក់22លានដុល្លារសហរដ្ឋអាមេរិកទី4យន្តហោះចម្បាំង F-105 Sandichief F-105 Sandichief អាចត្រូវបានប្រើប្រាស់ជាយន្តហោះចម្បាំងក៏បាននិងយន្តហោះទម្លាក់គ្រាប់បែកក៏បានវាត្រូវបានយកទៅប្រើប្រាស់នៅក្នុងជួរកងទ័ពអាកាសរបស់អាមេរិកតាំងពីឆ្នាំ1958ទៅដល់ឆ្នាំ1984យន្តហោះនេះត្រូវបានផលិតឡើងដោយក្រុមហ៊ុន Republic Aviation
ហើយត្រូវបានគេធ្វើតេស្តហោះហើរជើងដំបូងនៅថ្ងៃទី22ខែតុលាឆ្នាំ1955និងត្រូវបានយកទៅប្រើប្រាស់នៅថ្ងៃទី27ខែឧសភាឆ្នាំ1958ប៉ុន្តែគេបានដាក់វាចូលនិវត្តន៍នៅថ្ងៃទី25ខែកុម្ភៈឆ្នាំ1984រីឯកងទ័ពដែលប្រើប្រាស់យន្តហោះនេះមានតែកងទ័ពជើងអាកាសរបស់អាមេរិកមួយប៉ុណ្ណោះវាត្រូវបានគេផលិតនៅក្នុងចំនួន833គ្រឿងចន្លោះឆ្នាំ1555ទៅទូនឹងឆ្នាំ1964យន្តហោះចាប់បាននេះមានបណ្ដោយប្រវែង20ម៉ែត្រមានប្រវែងស្លាប16ម៉ែត្រនិងអាចធ្វើដំណើរនៅក្នុងល្បឿនអតិបរមា2230គីឡូម៉ែត្រនៅក្នុង1ម៉ោងរីឯតម្លៃនៅក្នុងឆ្នាំដែលវាត្រូវបានគេផលិតនោះមានប្រមាណជា 2.1 លានដុល្លារសហរដ្ឋអាមេរិកទី5យន្តហោះចម្បាំង F8 Crusader យន្តហោះចម្បាំង F8 Crusader ត្រូវបានផលិតឡើងដោយក្រុមហ៊ុនផលិតយន្តហោះចម្បាំងរបស់អាមេរិកដែលមានឈ្មោះថា Watt វាត្រូវបានគេធ្វើតេស្តសាកល្បងជាដំបូងនៅថ្ងៃទី25ខែមីនាឆ្នាំ1955និងត្រូវបានគេយកមកប្រើប្រាស់នៅក្នុងឆ្នាំ1957វាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពជើងទឹករបស់បារាំងហ្វីលីពីនកងទ័ពជើងទឹករបស់អាមេរិកនិងកងទ័ពម៉ារីនរបស់អាមេរិកប៉ុន្តែកងទ័ពទាំងអស់នេះបានដាក់យន្តហោះចម្បាំង F8 Crusader នេះឲ្យចូលនិវត្តន៍បាត់អស់ទៅហើយវាត្រូវបានផលិតនៅក្នុងចំនួន1219គ្រឿងយន្តហោះចម្បាំងនេះមានបណ្ដាយប្រវែង17ម៉ែត្រនិងមានល្បឿនអតិបរមា1975គីឡូម៉ែត្រនៅក្នុង1ម៉ោងយន្តហោះចម្បាំងនេះបានប្រឡូកចូលនៅក្នុងសង្គ្រាមវៀតណាមចន្លោះឆ្នាំ1963ទៅទូនឹងឆ្នាំ1973ទី6យន្តហោះចម្បាំង Northrop F5 Northrop F5 គឺជាប្រភេទយន្តហោះចម្បាំងទន់ស្រាលដែលត្រូវបានផលិតឡើងដោយក្រុមហ៊ុនផលិតយន្តហោះរបស់អាមេរិកដែលមានឈ្មោះថា Northrop Corporation វាត្រូវបានគេដាក់ហោះហើរជាដំបូងនៅថ្ងៃទី30ខែ7ឆ្នាំ1959និងត្រូវបានកងទ័ពជើងទឹកអាមេរិកយកមកប្រើប្រាស់នៅក្នុងឆ្នាំ1962មកទល់នឹងពេលបច្ចុប្បន្នគេសង្កេតឃើញថាកងទ័ពជាច្រើននៅតែបន្តប្រើប្រាស់យន្តហោះចម្បាំងនេះដែលមានដូចជាកងទ័ពជើងទឹករបស់អាមេរិកកងទ័ពជើងអាកាសរបស់តៃវ៉ាន់កងទ័ពជើងអាកាសរបស់កូរ៉េខាងត្បូងនិងកងទ័ពរបស់ប្រទេសអ៊ីរ៉ង់វាត្រូវបានផលិតចន្លោះឆ្នាំ1959ទៅទល់នឹងឆ្នាំ1987ចំនួនយន្តហោះចម្បាំងនេះដែលត្រូវបានផលិតនោះមានជាង2500គ្រឿងយន្តហោះចម្បាំងនេះមានបណ្ដោយប្រវែង14ម៉ែត្រកន្លះនិងមានកម្ពស់4ម៉ែត្រវាអាចធ្វើដំណើរបានចម្ងាយ3720គីឡូម៉ែត្រហើយវាមានល្បឿនតែប្រមាណ1741គីឡូម៉ែត្រនៅក្នុង1ម៉ោងសូមបញ្ជាក់ថាយន្តហោះចម្បាំងនេះត្រូវបានគេផលិតចន្លោះឆ្នាំ1959ទៅទូនឹងឆ្នាំ1987រីឯតម្លៃនៅក្នុងឆ្នាំនេះមាន 2.1 លានដុល្លារសហរដ្ឋអាមេរិកទី7យន្តហោះចម្បាំង MiG-15 MiG-15 គឺជាយន្តហោះរបស់អតីតសហភាពសូវៀតត្រូវបានអភិវឌ្ឍឡើងដោយក្រុមហ៊ុន Mekoyan Kurovik យន្តហោះនេះត្រូវបានគេធ្វើតេស្តជាលើកដំបូងនៅក្នុងឆ្នាំ1947និងត្រូវបានសូវៀតយកមកប្រើប្រាស់នៅក្នុងឆ្នាំ1949វាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពចំនួន3ទី1កងទ័ពជើងអាកាសរបស់សូវៀតទី2កងទ័ពជើងអាកាសរបស់ចិននិងទី3កងទ័ពជើងអាកាសរបស់កូរ៉េខាងជើងក៏ប៉ុន្តែសូវៀតហើយចិនបានដាក់វាចូលនិវត្តន៍ទៅហើយនៅតែប្រទេសកូរ៉េខាងជើងទេដែលបន្តប្រើប្រាស់យន្តហោះចម្បាំងនេះយន្តហោះចម្បាំងនេះត្រូវបានអតីតសហភាពសូវៀតផលិតក្នុងចំនួនដ៏ច្រើនគឺរហូតដល់ជាង 13,000 គ្រឿងមិនតែប៉ុណ្ណោះ license របស់យន្តហោះចម្បាំងនេះត្រូវបានគេទិញយកទៅផលិតក្នុងចំនួនយ៉ាងតិចណាស់ចំនួនជាង 4,000 គ្រឿងMiG-15 មានប្រវែងបណ្ដោយ11ម៉ែត្រមានប្រវែងស្លាប10ម៉ែត្រអាចធ្វើដំណើរបានចម្ងាយ805គីឡូម៉ែត្រហើយវាមានល្បឿនតែប្រមាណ1076គីឡូម៉ែត្រនៅក្នុង1ម៉ោងទី8យន្តហោះចម្បាំង MiG-17 MiG-17 គឺជាយន្តហោះចម្បាំងមួយប្រភេទទៀតរបស់អតីតសហភាពសូវៀតវាត្រូវបានអភិវឌ្ឍនិងផលិតឡើងដោយក្រុមហ៊ុនសូវៀត Mikoyan Kurovik យន្តហោះចម្បាំងនេះត្រូវបានគេធ្វើតេស្តជាដំបូងនៅក្នុងឆ្នាំ1950និងត្រូវបានសូវៀតយកមកប្រើប្រាស់នៅក្នុងឆ្នាំ1952វាត្រូវបានប្រើប្រាស់ជាចម្បងដោយកងទ័ពអាកាសរបស់សូវៀតកងទ័ពអាកាសរបស់ប្រទេសវៀតណាមកងទ័ពអាកាសរបស់ប្រទេសប៉ូឡូននិងកងទ័ពអាកាសរបស់ប្រទេសចិនក៏ប៉ុន្តែវាត្រូវបានគេដាក់ចូលនិវត្តន៍ទៅហើយ
chúng đuôi này càng phản lãnh ở bàn dân hai trăm bảng đi miền rộng đã tới chương mười mớn và mũi rồi cường bảo tế bấy để bán tính lại sân dân hai trăm bảng đi dục tập phản lãnh bằng tỏ miền đôi chiếc bảo tế bổ lối bảo tế chạc hay nắm bảo tế chân mấy đập rộng bí miền bán đoài bảo vãnh đập mùi mát ai thu đập ná bán trong ngày bảo bây rối mọc hay mùi km nâng miền lực bươi nà tế bảo má mùi quán mùi rối xa dập răng km nơi khăn mùi màu bố rây mê công lén bán áp hình vọt của bộ đồng thông tị bầy Mekong City ដែលមានមកផ្ទះបែបអឺរ៉ុបចំនួន5ប្រភេទផ្ទះគឺ Villa King, Villa Queen, Villa Plus, Villa Concat និងផ្ទះអាជីវកម្មបង់ត្រឹម400ដុល្លារក្នុងមួយខែបញ្ចុះតម្លៃរហូតដល់ 12% បង់រំលោះឥតគិតការប្រាក់រហូតដល់ 24 ខែសូមតាក់ទងមកកាន់លេខ061 955 9999ដើម្បីសាកសួរព័ត៌មានលម្អិតអូរ៉ៃមេគង្គឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះ